បាទគ្រប់អនុញ្ញាតជម្រាបសួរលោកពូដល់មីងល្អមដែលជាប្រិមិត្តតាមដានឆ្នែលច្បាស់ពេកបាទឥឡូវនេះសូមស្វាគមន៍មកកាន់បាទសុខហេងទាំងលោកយើងគ្រប់ប្រភេទជាមួយឡានបាទអាតូសបាទឆ្នាំ98ពណ៌ទឹកមាសបាទថ្មីស្អាតមែនទែនដែលទើបបញ្ចូលចូលផ្ដៅក្ដៅបាទជូនពុកម៉ែបងប្អូនលោកពូម្ដងយកប្រាប់ប្រាស់តែម្ដងបាទឡាននេះគឺធានាទីគុណភាពមានតែតម្លៃតែម្ដងបាទជូនម៉ែបងប្អូនបាទឥឡូវយើងទៅដោនទៅមើលខាងខាងមុខបាទពណ៌ទឹកមាសថ្មីស្អាតមែនទែនបាទឆ្នាំខ្ពស់បាទឆ្នាំ98បាទបាទជំគីខាងមុខបាទភ្លឺថ្លាល្អបាទរួមជាមួយនឹងផ្លាកលេខបាទភ្នំពេញ 2U9372 បាទជូនម៉ែបងប្អូនលោកពូយកទៅប្រាប់ប្រាស់តែម្ដងឥឡូវយើងលេងទៅបាទឆ្វេងស្ដាំបាទគូថ្មីស្អាតមែនទែនឡានគ្រានេះបាទជើងពុកម៉ែបងប្អូនលោកពូមិនអាចចាប់អារម្មណ៍បាទចង់ទិញបានឡានអាតូសឆ្នាំ98មកគ្រានេះអាចធ្វើការតាក់ទងបានតាមរយៈលេខទូរស័ព្ទនៅក្រៅនៅវីដេអូឬក៏ពុកម៉ែបងប្អូនលោកពូមិនឡានមកធ្វើតេស្តបាទនៅទីតាំងជួបបាទតែម្ដងធានាជូនឡានថ្មីធានាជូនឡានស្អាតរួចជាមួយឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានការកាត់តសក់ដល់ពណ៌ទេបាទឡានដែលមានឯកសារគ្រប់បាទជូនពុកម៉ែបងប្អូនលោកពូមិនយកប្រាប់ថាតែម្ដងបាទធានាទីគុំភីនេះតែតម្លៃបាទជើងពុកម៉ែបងប្អូនលោកពូមិនបាទសូមកុំភ្លេចបាទចុចសញ្ញាជីវឬក៏ Subscribe ព្រោះមិនជួយសញ្ញាកណ្ដឹងដើម្បីបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរពីជាបាទសេរួចជាមួយពាក្យលើលើពុកម៉ែបងប្អូនបាទសូមពុកម៉ែបងប្អូនលោកពូមិនខ្វះតាអត់ទេសាច់ដល់ពីថ្ងៃបាទឥឡូវយើងលេងមើលបាទផ្នែកខាងក្រោយនេះអត់យល់វិញបាទពណ៌ទឹកមាសថ្មីស្អាតមែនទែនម៉ែបងប្អូនយកទៅបាទគឺប្រើសំណុំបាទប្រើប្រាស់គឺមិនពេញចិត្តតែម្ដងបាទតែជាពីឡានស្អាតឡានបុកអត់ប៉ះអត់ពុកគាត់ច្រេះអត់ក៏តសក់ដោពណ៌បាទឡានមានឯកសារគ្រប់តែម្ដងជួយម៉ែបងប្អូនបាទផ្នែកខាងក្រោយបាទមានអក្សរអតុសរួមជាមួយនឹងបាទផ្លាកលេខបាទភ្នំពេញ 2U9372 បាទថ្មីស្អាតមែនទែនបាទឡាននេះបាទគឺមានតម្លៃក្រោម 2,000 ម៉ែបងប្អូនសូមអញ្ញាតរួចរាល់ឡានបាទក្នុងឱកាសបាទជីដើរលេងបាទចុងឆ្នាំបាទគឺបាទត្រូវតែម្ដងឡានព្រះនេះជាលក្ខទូសាបាទគឺបាទថ្មីស្អាតមែនទែនបាទពណ៌នេះប្រម៉ៃបងប្អូនលេខបាទពណ៌ហុងស៊ុយមែនទែនតែនេះស្អាតមែនទែនប្រម៉ៃបងប្អូនបាទប្រម៉ៃបងប្អូនទស្សនាបានជាមួយនឹងការលេងខ្លួនកង់បាទយ៉ាន់សំបកថ្មីបាទ4គ្រាប់តែម្ដងរួចជាមួយតទឹកបាទអ្វីផ្សេងៗនៅថ្មីទាំងអស់តែម្ដងបាទជុំប្រម៉ៃបងប្អូនបាទឥឡូវយើងលេងទៅមើលបាទខាងផ្នែកម៉ាស៊ីនវិញប្រម៉ៃបងប្អូនបាទខ្ញុំនៅបាក់ខាងផ្នែកប្រព័ន្ធម៉ាស៊ីនជុំប្រម៉ៃបងប្អូនតែទៀតបងប្អូនចាំបន្តិចបាទឥឡូវយើងជិះដល់ចូលដល់ខាងផ្នែកប្លុកម៉ាស៊ីនបាទដោយសារតែដល់ខ្លួនបាទទើបតែយកមកក្តៅក្តៅថ្មីថ្មីបាទគឺមិនអត់តបានលឿនសម្បត្តិបាទម៉ាស៊ីនទេបាទម៉ាស៊ីនរៀងមានដីបន្តិចបាទខ្ញុំបងប្អូនមកមើលបាទខ្ញុំនឹងបាត់ធ្វើការលឿនម៉ាស៊ីនជួយបងប្អូនតែម្ដងបាទឥឡូវយើងគ្លេចមើលបាទខាងផ្នែកឆ្នាំបាទថ្មីសុទ្ធស្អាតមែនទែនឡានអត់មានបុកអត់មានប៉ះក្នុងចំណុចណាទេបាទលើសំណុំមើលថ្មីទាំងអស់តែម្ដងបាទរាយបាទសំលេងកោបោបាទសាច់ដៃបាទប្រព័ន្ធភ្លើងបាទគ្រឿងតយោសេងសេងបាត់នៅដំណើរការល្អកុកលេងកោបោបាទប្រមាណបងទស្សនាបានបាទនៅថ្មីនៅស្អាតមែនទែនបាទចំពោះអគុយបាទកំឡុងធ្វើខាងប្រើបានយូរបាទដេមួយឆេះមួយឆេះតែម្ដងបាទចំណែកម៉ាស៊ីនបាត់អត់មានសាមប្រេងអត់មានហើយបាត់អត់មានការបុកការប៉ះអត់មានការបាទរួចរួចទេម៉ាស៊ីនស្ងាត់បាទអបរីដាស្រួលមែនទែនបាទជួយម៉ៃបងបាទចឹងពុកម៉ែបងប្អូនលោកអ៊ំលោកមីងបាទដែលកំពុងតាមដានបាទទស្សនាបាទចំពោះរយន្តអាតូសឆ្នាំ98បាទពណ៌ទឹកមាសគ្រឿងនេះបាទមានចំណារងចង់ទិញបាទអាចការតេតតងបានតាមរយៈលេខទូរស័ព្ទនៅក្រៅនៅវីដេអូគឺកំពុងម៉ែបងប្អូនលោកពុកមីងឡាមកធ្វើតេផ្ទាល់បាទនៅតាំងច្បាស់តែម្ដងធានាជូនឡានថ្មីទីជូនឡានស្អាតតែម្ដងបាទជូនពុកម៉ែបងប្អូនរួចជាមួយឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានការកាត់តសក់ដល់ពណ៌ទេបាទឡានមានឯកសារគ្រប់តែម្ដងបាទជូនម៉ែបងប្អូនបាទឥឡូវនេះខ្ញុំបាទនឹងបើកផ្នែកខាងក្នុងជូនម៉ែបងប្អូនតាមទៀតបាទឥឡូវយើងចាប់ដើមចូលដល់ផ្នែកខាងក្នុងបាទតែមុនចូលគឺយើងទៅមើលខាងផ្នែកពុនបាទពុនបាទគឺរិទ្ធរយបាទឆ្នាំ2021បាទជុំម៉ែបងប្អូនយកទៅបាទគឺប្រាប់ប្រាស់តែម្ដងយើងលេខទៅមើលបាទខាងទ្វារបាទសាច់ដាច់ទ្វារបាទគឺអត់មានពុកអត់មានឆ្លែឡើយបាទស្រស់ស្អាតមែនទែនមែនទែនបាទទៀតមើលខាងពុះវិញបាទក៏អត់មានរហៃបាយបាទតើជាមួយគ្នាដែរគេចង្កូតទៅនៅផ្ទៃនៅសំណុំបាទតាក់លោបាទអត់មានបាយបាក់សេះសក់ទៅជាមួយណាទេនេះស្អាតថ្មីបាទមិនសិនចែករងាបាទនេះមើលខាងផ្នែកបាទ
តាគៀបាទគៀនភឿបាទនៅថ្មីនៅសាមែនតែនបាទជួបម៉ែបងបាទឥឡូវខ្ញុំបាទនឹងបើកបាទខាងនេះខាងក្រោយបាទជួបម៉ែបងថែមទៀតបាទនេះបាទផ្នែកខាងក្រោយបាទគឺសស្អាតមែនតើបាទពណ៌ទឹកមាសបាទម៉ែបងយកទៅបាទគឺខំសុយតែម្ដងឆ្នាំ98ទៀតពូឆ្នាំពុះម៉ែបងបាទយើងមើលខាងផ្នែកពុកបាទនៅស្អាតនៅថ្មីនៅសំណុំមែនតើបាទយើងលេខទៅមើលខាងណៃបាទបាទតាប់ឡូឬក៏ចង្កូតបាទនៅថ្មីស្អាតមែនតើអត់មានបាយបាទតោះសម្រេចណាទេបាទរីឯតាប់ឡូបាទកន្លែងថ្មីជាសំណុំឬជាមួយកក់កុងទ័រចុចបិទបើកបាទបាទកុងតាក់បាទជួយបើកបើកមិនសិនជាក់ផ្សេងផ្សេងបាត់នៅដំណើរការអូរថយន្តក៏ក៏នៅថ្មីនៅស្អាតបាទរីឯចង្កូតបាត់នៅសំណុំបាទយើងលើកតែមើលកុងទ័រសាំងកុងទ័រកឡូកុងទ័រកំដៅបាត់នៅដំណើរការទាំងអស់តែម្ដងបាទជួបម៉ែបងបាទគឺអត់មានតោះតោះចម្រុញណាទេបាទអញ្ចឹងពុកម៉ែបងប្អូនលោកពុកម៉ែចង់បានឡានអាតោះបាត់ឆ្នាំ98បាត់ពណ៌ទឹកមាសគ្រានេះអាចការតេតតងបានតាមរយៈលេខទូរស័ព្ទនៅក្រោមនៅវីដេអូឬក៏ពុកម៉ែបងប្អូនលោកពុកម៉ែឡានធ្វើតេសផ្ទាល់បាត់នៅទីតាំងជួបបានតែម្ដងធានាជួលឡានថ្មីធានាជួលឡានស្អាតតែម្ដងបាត់រួមជាមួយឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះអត់មានការកាត់តសំដៅពណ៌ទេបាត់ឡានមានឯកសារគ្រប់តែម្ដងបាត់ជួបម៉ែបងប្អូនបាត់ឥឡូវនេះខ្ញុំបាត់នឹងបើកផ្នែកខាងក្រោយបាត់ជួបម៉ែបងប្អូនថែមទៀតបាទប៉ុន្តែយើងចាប់ដល់ជួបដល់ផ្នែកបាទមុនដល់ផ្នែកខាងក្រោយបាទយើងអាចមើលខាងផ្នែកកង់បាទពួកផ្នែកកង់បាទពុកម៉ែបងប្អូនអាចមើលបានបាទទាំងចានអីនៅស្អាតថ្មីបាទសម្បកនៅ 90% សេចក្តីខាងក្នុងគឺអត់មានពុកអត់មានច្រេះឡើយបាទគឺស្រស់ស្អាតបាទខ្ចីញញតែម្ដងបាទសាច់ដាច់បាត់កណ្ដាលណែនល្អជើងក្រោមនេះគឺអត់មានលឺទេបាទជីកទៅបាទគឺស្អាតល្អមែនតើបាទឥឡូវគេលេងទៅមើលបាទខាងផ្នែកខាងក្រោយបាទជួបម៉ែបងប្អូនបាទសាច់ដាច់បាត់កណ្ដាលខ្ចីណែអែមបាទសពអីក៏នៅស្គីតែម្ដងម៉ែបងប្អូនអត់ឡានអត់មានបុកមានប៉ះទេបាទជួយម៉ែបងប្អូនតែម្ដងឡានអាតូមួយគ្រឿងនេះបាទសំណុំមែនតើថ្មីមែនតើឥឡូវយើងចាក់ដល់ជាមួយខាងផ្នែកបាទពួកម៉ែបងប្អូនបាទខាងផ្នែកបាទក៏នៅខ្ចីនៅអែមែនតើអត់មានពុកចែកចំចំណុចណាទេបាទដោយមានម៉ាសេតកង់សង្គូក៏នៅថ្មីក៏នៅស្អាតបាទអញ្ចឹងពួកម៉ែបងប្អូនលោកពូមែនតើចាប់អារម្មណ៍បាទចង់ទិញបាទឡានអាតូឆ្នាំ98ពណ៌ទឹកមាសគ្រឿងនេះបាទអធិការតេតងបានតាមរយៈលេខទូរស័ព្ទនៅក្រោមនៃវីដេអូឬក៏ពុកម៉ែបងប្អូនលោកពុកម្ដាយធ្វើទៅផ្ទាល់បាត់នៅទីតាំងជួបបានតែម្ដងធានាជូនឡានថ្មីនៃជូនឡានស្អាតរួចជាមួយឡានដែលមានតម្លៃធូរថ្លៃដើម្បីក្រុមហ៊ុនសាឡានដែលមានគុណភាពល្អបានឡានអត់បុកអត់ប៉ះអត់ពុកអត់ច្រេះអកតោសដោពណ៌បាទឡាននេះពុកម៉ែបងប្អូនយកទៅបាទគឺធានាពេញចិត្តប្រកបដោយគុណភាពបាទទំនុកពូមែនតែនបាទជីទៅគឺស្រួលតែម្ដងបាទជួបម៉ែបងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលនិយមគ្រប់ត្រួតបាទ channel ខ្ញុំបាទសុហេងបាទសូមជួយសញ្ញាជាវឬក៏ subscribe រួចមកចុចសញ្ញាកណ្ដឹងដើម្បីបានវីដេអូថ្មីថ្មីជារៀងរាល់ថ្ងៃផងដែរពីខ្ញុំបាទសុហេងរួចមកវិញពាក្យលើកលើកផ្កាតចំណុចណាបាទសូមពុកម៉ែបងប្អូនលោកពូមីឡុងបាទមេត្តាអាចជួយដល់ខ្ញុំបាទផងដែរបាទសូមអរគុណ